ាសហាវមែនខាងស្រីសំបែកខាងប្រុសទាញកំបិតកាប់ដាច់ដៃខេតក្រចេះសង្សារមួយគូដោយសារតែកើតមានរឿងរកម្មរកុសមិនឈប់ពិសេសខាងប្រុសតែមានចិត្តប្រច័ណ្ឌហួងហែងខុសរឿងច្រើនពេកទើបខាងស្រីទ្រាំមិនបានក៏សូមទាមទារសំបែងចែកផ្លូវជាច្រើនដងមកហើយក៏ប៉ុន្តែខាងប្រុសមិនព្រមលុះចុងក្រោយពេលដល់ខាងស្រីសំបែកគ្នាម្ដងទៀតក៏កើតមានទំនាស់ពាក្យសម្ដីរហូតខាងប្រុសផ្ទុះកំហឹងក៏បានទាញដាវមកកាប់នារីជាសង្សារបណ្ដាលឲ្យដាច់ម្រាមដៃហើយនៅទីបំផុតត្រូវសមត្ថកិច្ចចុះវិខ្នោះនាំយកទៅចាត់ការតាមផ្លូវច្បាប់ហើយករណីអំពើហិង្សាប្រុសស្នែកាប់សង្សារដាច់ម្រាមដៃនេះបានកើតមានការភញាក់ផ្អើលឡើងកាលពីវេលាយប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2022នៅចំណុចភូមិកាត់ដៃឃុំស្នួលស្រុកស្នួលដោយជនសង្ស័យដែលកាប់សង្សារដាច់ម្រាមដៃនិងត្រូវសមត្ថកិច្ចចាប់ឃាត់ខ្លួនមានឈ្មោះជាពេជ្រអាយុ31ឆ្នាំដោយមានមុខរបរជាកសិករហើយមានទីលំនៅក្នុងភូមិមានជ័យឃុំស្រែចាស្រុកស្នួលហើយចំណែកឯនារីរងគ្រោះមិនត្រូវបានបង្ហាញឲ្យដឹងពីអត្តសញ្ញាណនោះទេគ្រាន់តែដឹងថាមានអាយុ30ឆ្នាំនិងមានទីលំនៅនៅក្នុងភូមិកាត់ដៃឃុំស្នួលស្រុកស្នួលហើយបតាមប្រភពពីសមត្ថកិច្ចបានដឹងថារវាងជនសង្ស័យនិងនារីរងគ្រោះត្រូវជាគូសង្សារប៉ុន្តែកន្លងមកទំនាក់ទំនងអ្នកទាំងពីរចេះតែកើតរឿងរកម្មរកុសរាប់មិនអស់ដោយសារតែខាងប្រុសមានចិត្តប្រច័ណ្ឌហួងហែងខាងស្រីខ្លាំងពេកហើយក្រោយមកខាងស្រីបានសុំបែកចែកផ្លូវជាមួយជនសង្ស័យប៉ុន្មានដងដែរក៏ប៉ុន្តែជនសង្ស័យមិនព្រមបែកគ្នាឡើយហើយលុះមកដល់យប់កើតហេតុអ្នកទាំងពីរបានកើតមានទំនាស់ពាក្យសម្ដីនឹងគ្នាសារជាថ្មីម្ដងទៀតដោយសារតែខាងស្រីសំបែកចែកផ្លូវគ្នាសារជាថ្មីធ្វើឲ្យខាងប្រុសផ្ទុះកំហឹងក៏ស្ទុះទាញដាវមកគំរាមនិងកាប់ខាងស្រីបណ្ដាលឲ្យដាច់ម្រាមដៃរងរបួសធ្ងន់ហើយក្រោយពេលកើតហេតុនារីរងគ្រោះត្រូវបានដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលរបួសភ្លាមៗចំណែកឯជនដៃដល់ត្រូវបានសមត្ថកិច្ចចុះអន្តរាគមន៍ចាប់គាត់ខ្លួនដោយដកហូតបានដាវមួយដើមផងដែរហើយនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យខាងលើបានឆ្លើយសារភាពថាខ្លួនពិតជាបានកាប់នារីរងគ្រោះជាសង្សារបណ្ដាលឲ្យដាច់ម្រាមដៃពិតប្រាកដមែនមូលហេតុដោយសារតែខឹងនារីរងគ្រោះជាសង្សារចេះតែសុំបែកគ្នាដោយពុំមានមូលហេតុហើយជនសង្ស័យខាងលើត្រូវបានសមត្ថកិច្ចជំនាញរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់ផងដែរ។